ពិធីបើកសម្ពោធហាងម៉ូតូអកេសនីថេលជីសាខាថេលជីណតព្រីតត្រូវបានមហាជននិងអតីតជនគាំទ្រគួរឲ្យកត់សម្គាល់កាលពីថ្ងៃទី9ខែមិថុនាឆ្នាំ2024នៅលើបណ្ដោយផ្លូវ1019សង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញពិធីបើកសម្ពោធហាងម៉ូតូអកេសនីម៉ាកថេលជីសាខាណតព្រីតក្រោមអធិបតីភាពលោកទឹកវិរៈអគ្គនាយកក្រុមហ៊ុនមេគង្គ EV ឯកោបង្កើតឡើងដោយកូនខ្មែរ 100% និងទទួលបានសិទ្ធិផ្ដាច់មុខក្នុងការនាំចូលនិងចែកចាយម៉ូតូអគ្គិសនីដល់ល្បីល្បាញលើពិភពលោកម៉ាកថេលជីកាលពីព្រឹកថ្ងៃអាទិត្យទី9ខែមិថុនាឆ្នាំ2024ជាមួយវត្តមានពីថ្នាក់ដឹកនាំក្រុមហ៊ុនធំៗនិងអាជីវកម្មនានាដែលជាភ្ញៀវកិត្តិយសជាច្រើនអ្នកក្នុងពិធីនេះដែរលោកស្រីជាចយាអគ្គនាយិកាក្រុមហ៊ុន Prime Power Cell Development និងជាម្ចាស់សាខាថេលជីណតព្រីតកែងផ្លូវ2004ហើយនេះក៏ជាមោទនភាពមួយចា៎ដែលខ្ញុំអាចមានឱកាសសហការជាមួយនឹងបងវិរៈបើគិតទៅយើងស្គាល់គ្នាហើយជា3ឆ្នាំហើយយើងបានរៀនសូត្រជាមួយគ្នារៀនពីសេនីខូជាមួយគ្នាអញ្ចឹងយើងយកច្បាស់ពីរបៀបការចាប់ដើមអាជីវកម្មរបៀបការវិនិយោគហើយធ្វើម៉េចឲ្យអាជីវកម្មមួយដែលចង់ទៅស្តង់ណាដែលអាចកើតចំណូលរួមគ្នាបានអញ្ចឹងយើងក៏បានភាសាគ្នាហើយគាត់ក៏បានជំនាញយកថៃជីមកប្រទេសកម្ពុជាអញ្ចឹងអ្វីដែលយើងអាចសហការគ្នាបានយើងក៏បានចោទចោលថាខ្ញុំសូមបើកមកសាខាចា៎នៅលើផ្លូវអបរិញ្ញានេះដែលស្អាតយើងមានអាគារផ្ទាល់ខ្លួនហើយវាជាទីតាំងចំទីតាំងដែលនៅជាប់ខ្លួនស្ទុកអញ្ចឹងយើងសង្ឃឹមថាជាឱកាសដែលយើងអាចសហការគ្នាបានហើយអាចប្រើខ្លួនលឿនដើម្បីទៅដល់ទីសាមួយទៀតឆាប់ឆាប់តាមនេះផងដែរចា៎បានសម្ដែងនៅក្តីអំណរអគុណជាមួយសេចក្តីរំភើបសប្បាយរីករាយដែលបានទទួលសិទ្ធិផ្ដាច់មុខនៃការចែកចាយម៉ូតូអកេសនីម៉ាកថេលជីសាខាណតព្រីតដោយមានការគាំទ្រយ៉ាងពេញទំហឹងពីធនាគារវីងដែលជាដៃគូហិរញ្ញវត្ថុដ៏គួរឲ្យទុកចិត្តរបស់ពីក្រុមហ៊ុនមេគង្គ AV អតិថិជនទូទៅអាចទទួលបានកម្ចីទិញម៉ូតូពីធនាគារវីងដើម្បីទិញម៉ូតូអកេសនីថេលជីជាមួយនឹងអត្រាការប្រាក់ទាបអនុម័តឆាប់រហ័សនិងមិនត្រូវការវត្ថុបញ្ចាំឬអ្នកធានាជាងនេះទៅទៀតអតិថិជនដែលបានគាំទ្រជាពិសេសលោកកឹមជួហៅអេរិកដែលបានទិញយកទៅប្រើប្រាស់ស្រួលស្មូតមិនមានសំឡេងរំខានសន្សំសំចៃជួយដល់បរិស្ថានលក្ខនឹងលក្ខខ្ញុំឈ្មោះកឹមជួខ្ញុំហៅអង់គ្លេសគឺអេរិកហ្នឹងហើយខ្ញុំគឺមានតែនៅសៀមរាបបាទដូច្នេះយើងមានតម្រូវការប្រើប្រាស់ម៉ូតូបាទហើយសម័យនេះគឺជាយុគសម័យមួយដែលបច្ចេកទេសវាជឿនលឿនយើងត្រូវតែប្រើម៉ូតូអេឡិចត្រូនិកអេឡិចត្រិក EV បាទតែសារតែម៉ូតូអពុយនេះគឺវាប្រដៀបសំចៃលើមិនច្រើនយើងសាក់មកពេញតែ1000ជាង2000ទៀតទេយើងជីបានចង់100គីឡូបាទប្រសាំងវិញចូលអាចជា10000ហ្នឹងហើយហើយខ្ញុំឃើញនៅស្រុកគេគឺប្រើច្រើនអញ្ចឹងឥឡូវពិតជាសប្បាយចិត្តបានម៉ូតូអគុយនេះបាននាំចូលមកដល់ស្រុកខ្មែរហើយសង្ឃឹមថាស្រុកខ្មែររបស់យើងគឺមានអហេតុជនប្រើប្រាស់ម៉ូតូនេះគឺកាន់តែច្រើនវាជួយដល់សេដ្ឋកិច្ចជួយសំសំចៃទៅដល់បងប្អូនអ្នកជីរបស់យើងហើយម្យ៉ាងវិញទៀតនោះគឺវាអាចជួយទៅដល់បរិស្ថានបានច្រើនវាអត់មានចេញអូស្មានកាបូនិកចេញផ្សែងបាទហើយវាគឺជាប្រភេទ green environment global friendly បាទតែវាជួយដល់បរិស្ថានច្រើនអញ្ចឹងក្នុងនាមយើងគឺជាអ្នកដែលប្រើប្រាស់សង្ឃឹមថាយើងទាំងអស់គ្នានឹងគឺចូលរួមទាំងអស់គ្នាក្នុងការថែរក្សាបរិស្ថានរបស់យើងឲ្យល្អហើយស្រស់ស្អាតដូចអង្គរវត្តអញ្ចឹងគឺដើមឈើច្រើនល្អបរិយាកាសល្អបន្តរក្សាវាអញ្ចឹងតទៅទៀតខ្ញុំបានតែងមួយគ្រឿងណាគឺម៉ូតូថៃជីអាយ៉ាងល្អជាងគេបាទបាទហ្នឹងហើយបាទជាងតែគុណភាពវាល្អខ្ញុំជិះទៅស្មូតល្អបាទហ្នឹងហើយមានពេលខ្លះខ្ញុំជិះម្ដងមកផ្ទះហើយខ្ញុំអត់ចង់ចូលផ្ទះទៀតអូហើយខ្ញុំជិះមកជុំសិនបាទបាទហ្នឹងហើយបាទខ្ញុំចូលផ្ទះទៀតពិតជាស្លាញ់ពិតជាល្អក្នុងនាមខ្ញុំជាអតិថិជនក៏ជាមិត្តភក្តិរបស់លោកសីចាយ៉ាជាទីយុនៃសូរូមថៃជី Northridgeបាទជាត្រីអរចំពោះគាត់ដែលថ្ងៃនេះគាត់បានបើកdealer នេះ
លោកអគ្គនាយកក្រុមហ៊ុនទឹកវិរៈបានថ្លែងបន្តថាស្របតាមការបញ្ញាចិត្តរបស់ក្រុមហ៊ុនក្នុងការពង្រីកទីផ្សារក្រុមហ៊ុនមេគង្គ EV Icor ក៏បាននឹងកំពុងស្វែងរកនៅដៃគូអាជីវកម្មដែលចាប់អារម្មណ៍ចូលរួមក្នុងការរីកចម្រើនជាមួយគ្នានិងខ្លាយជាតំណាងចែកចាយនៅទូទាំង25ខេត្តក្រុងទី3បរិស្ថានលោកស្រីនៅក្នុងម៉ូតូមួយគ្រឿងដែលប្រើសាំងក្នុងរយៈពេល1ឆ្នាំម៉ូតូនឹងបញ្ចេញឧស្ម័នពុលគេហៅថាកាបូនបាទអុកស៊ីតនឹងពី800ទៅ1000គីឡូបាទអញ្ចឹងមានន័យថាលោកស្រីចូលរួមប្រើប្រាស់ម៉ូតូ VTG មួយគ្រឿងលោកស្រីអាចជួយដល់បរិស្ថានក្នុងទីក្រុងរហូតដល់ជិត1តោនក្នុងមួយឆ្នាំក្នុងនោះតំណាងចែកចាយរបស់ម៉ូតូអគ្គិសនីថែលជីនឹងទទួលបានការជួយប្រឹក្សាយោបល់និងបណ្ដុះបណ្ដាលលើផ្នែកគ្រប់គ្រងអាជីវកម្មការធ្វើទីផ្សារនិងការលក់និងការគ្រប់គ្រងបច្ចេកទេសថែទាំនិងជួសជុលគ្រឿងបន្លាស់ទំនើបធន់នឹងការជិះកាត់ទឹកជ្រៅមិនខ្លាចរលត់ឬឆ្លងភ្លើងដោយម៉ូតូសាំងទេគ្មានសម្លេងរំខានមិនត្រូវការជួសជុលច្រើនមុខនិងមិនលំបាកថែទាំដោយម៉ូតូសាំងទេជួយបរិស្ថានស្អាតគ្មានជាតិពុលសុខភាពល្អអាចមកជិះសាកល្បងបានឬលំអិតព័ត៌មានបន្ថែមតាមរយៈផេកផ្លូវការរបស់សាខា North Bridge កែងផ្លូវ2004ម្យ៉ាងវិញទៀតលោកអគ្គនាយកក្រុមហ៊ុនទឹកវិរៈសូមថ្លែងនៅអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកស្រីជាចាក់យ៉ាដែលបានទទួលសិទ្ធិផ្ដាច់មុខលំដាប់ Diamond ទៀតផងបាទសេរីថ្មីអត់សេរីមកបាទមកលោកទីសេរីបាទចែកថាជាទំនើបបាទឆ្នាំ2024របស់យើងជួយមកហើយឆ្នាំ2024របស់យើងគឺដង្ហែនៅតំបន់ North Peak នេះຕົកតែម្ដងបាទអរគុណជំរាបដល់ទៀតទៀតសម្រាប់បងប្អូននៅថ្ងៃនេះដែលតាក